ចាមុននេះបងប្អូនបានទស្សនាពីរបៀបនៃការចំអិនម្ហូបអាហារមួយហើយហើយក៏បានជួបកូនៗក៏ដូចជាក្មួយៗនៅក្នុងមណ្ឌលអង្គការបេះដូងតូចនេះដែរចាហើយនៅក្នុងពេលនេះនាងខ្ញុំសូមជួបជាមួយនឹងបងប្អូនកញ្ញាជំរាបសួរបងប្អូនចាបងប្អូនកញ្ញាគឺជាប្រធាននៅក្នុងមណ្ឌលបេះដូងតូចនេះអង្គការបេះដូងតូចនេះគឺយើងបានរយៈពេលប្រហែលឆ្នាំហើយដែលបានដំណើរការក៏ដូចជាទទួលយកក្មួយៗកំព្រា គាត់មកដល់បច្ចុប្បន្ននេះគឺអង្គការបេះដូងតូចមានអាយុដល់ឆ្នាំហើយបងចាដល់ឆ្នាំនេះដែរចាចាប់ពីឆ្នាំ2009ហើយឡើយ2019ចាហើយមានក្មេងប្រហែលអ្នកដែរដែលមកនៅមណ្ឌលនេះមានក្មេងចំនួន64នាក់ចាដែលរស់នៅក្នុងមណ្ឌលនឹងស្រីចំនួន19នាក់ហើយនិងប្រុសចំនួន19នាក់ចាពីអាយុប្រហែលដែរអូនសុខថ្ងៃហ្នឹងពីអាយុ5ឆ្នាំទៅជាង20ប៉ុន្តែបងនិយាយពីអាយុទទួលយក គឺយើងអត់និយាយពីអាយុថាអត់អត់កំណត់អាយុម៉ាទេគាត់តែក្មេងត្រូវការជំនួយត្រូវការការជួយពីអង្គការអង្គការជួយចាតើអ្នកណាគេដែលជាអ្នកបង្កើតអង្គការបេះដូងតូចនេះឡើងគឺលោកតូនីវីរៈហើយនិងលោកជីមីវីរៈចាពួកគាត់ជាបងប្អូននឹងគ្នាចាពួកគាត់មកពីប្រទេសបែលហ្សិកចាហើយគាត់មានចិត្តស្រឡាញ់កុមារជាជនខ្មែរគាត់ឃើញកុមារខ្លះមានទុក្ខលំបាកអញ្ចឹងទៅគាត់ បងការអង្គការនេះឡើងដើម្បីជួយចាំដល់ទីទីជំរងឲ្យកុមារនឹងបានរស់នៅបានសមរម្យចាមានការស្លៀកពាក់ត្រឹមត្រូវអញ្ចឹងហើយនឹងទទួលបានការសិក្សាចារាល់ថ្ងៃគាត់ធ្វើអីខ្លះទៅចាគុមារចាកុមារនៅក្នុងមណ្ឌលទទួលបានសកម្មភាពជាច្រើនចាពួកគាត់ទទួលបានការសិក្សាភាសាអង់គ្លេសការសិក្សាភាសាខ្មែរ ការសិក្សាកុំព្យូទ័រហើយនិងការកំសាន្តច្រើនទៀតដូចជាថ្នាក់តៃក្វាន់ដូថ្នាក់គុំនូថ្នាក់យូហ្គាក៏មានដែរចាថ្នាក់របាំបុរាណខ្មែរចាគាត់រៀនគួរបន្ថែមទៀតនៅក្នុងមណ្ឌលយើងចាអង្គការបេះដូងតូចផ្ដោតទៅលើពីការ4យ៉ាងចាទី1គឺមណ្ឌលកុមារកំព្រាចាអញ្ចឹង កុមារដែលកំព្រាគឺយើងអង្គការយើងទទួលគូពួកគាត់ស្នាក់នៅប្រទេសជំរកការសិក្សាសម្រាប់ពាក់មហូបអាហាររូបបែបយ៉ាងចានឹងសម្រាប់កិច្ចការទី1គឺមណ្ឌលកុមារកំព្រាទី2គឺសម្រាប់កុមារសហគមន៍ចាគឺក៏អត់កំព្រាពុកម្ដាយប៉ុន្តែគាត់ស្នាក់នៅទាំងគាត់រស់នៅចិត្តតំបន់អង្គការហ្នឹងអញ្ចឹងអង្គការផ្ដល់ឲ្យគាត់អាចសិក្សានៅទីវិបានដោយអត់យុគិតថ្លៃទេចាគាត់មកសិក្សាដោយហ្វ្រីចាចា ហើយទី3នោះគឺយើងជួយកុមារដែលនៅក្នុងស្រុកស្អាងចាហើយនៅនៅកំពង់ស្ពឺចាកុមារគាត់ក្រីក្រនៅទីនោះចាជារៀងរាល់2ខែម្ដងយើងយកអង្គយើងយកមីនិងសម្ភារៈសិក្សាផ្សេងៗទៀតទៅឲ្យពួកគាត់ចាយើងអាចជាលក្ខណៈជួយគ្រួសារចំណុចទី4គឺតកតងបរិស្ថានគឺលោកតូនីទីរ៉ាបានបង្កើតគម្រោងមួយដែលហៅថាគម្រោងខេក cleaning architect for kids and environment ប៉ុន្តែមហោដល់សប្ដាហ៍នេះអង្គការគម្រោងនេះត្រូវបានផ្អាកដោយសារគាត់ខ្វះហ្វាន់ខ្វះកិច្ចការក្នុងការបន្តគម្រោងនេះចាអញ្ចឹងយើងបានរយៈសាំងណាចាបងបានទទួលអំណោយខ្លះៗដែរពីពួកម៉ាក់យើងទាំងអស់គ្នាណាមាននៅក្នុងស្រុកហើយនិងក្រៅស្រុកដែរអញ្ចឹងនាងខ្ញុំសូមអានឈ្មោះជូនគឺលោកស្រីងួនផូលីនឹងគាត់ជូនជាថវិកា 100 ដុល្លារ ចាជូនដល់អង្គការបេះដូងតូចបន្ទាប់មកអ្នកនៅអូស្ត្រាលីគឺលោកស្រីស៊ុនត្រីចាគាត់ផ្ដល់ជូនជាអំណោយអង្គរ៣០០គីឡូក្រាមចាអូនស្រីម៉ាលីនភឺស៊ីអ្នកនៅអូស្ត្រាលីដែរជូន20ដុល្លារហើយនិងអូនស្រីយុនសាវី50ដុល្លារឆោមគីរិតគាត់ជាអ្នកធ្វើការទូតនៅស្រុកចិនចាគាត់ជូនជាសម្ភារៈសិក្សាចាសិក្សា ហើយនឹងបងប្អូនស្រីឆោមចិន្តា50ដុល្លារនាងខ្ញុំនឹងក្រុមគូសាជូន100ដុល្លារសុគន្ធធាសុនចាសុគន្ធធាសាន់20ដុល្លារសរុបជាទឹកប្រាក់គឺ360ដុល្លារចាហើយនឹងអង្គ3គីឡូក្រាមផងដែរណាចាអរគុណទៀតហើយមួយវិទៀតបើសិនជាបងប្អូនចាប់អារម្មណ៍ចង់ជួយឧបត្ថម្ភដល់អង្គការបេះដូងតូចនេះគឺយើងនឹងទទួលមាន ឯកលាស់អូនជាមួយការឧបត្ថម្ភជារៀងរាល់ខែដូចជាអឺក៏សម្ភារៈផ្សេងៗក៏បានដែរឲ្យតែសម្ភារៈសម្រាប់រស់នៅប្រចាំថ្ងៃស្អីសម្លៀកបំពាក់សម្ភារៈសាប៊ូសាប៊ូកក់សក់សាប៊ូដុសខ្លួនថ្នាំដុសធ្មេញបំបិលប្រហុកអញ្ចឹងណាចាសម្ភារៈផ្ទះបាយចា
និយាយទៅអ្វីដែលជាតម្រូវការនៅក្នុងការរស់នៅប្រចាំថ្ងៃរបស់ក្មួយៗនៅក្នុងអង្គការបេះដូងតូចនេះចានេះប្រសិនជាបងប្អូនចាប់អារម្មណ៍ចាខ្ញុំនៅទីនេះខ្ញុំបានរៀនច្រើនខ្ញុំរៀនភាសាអង់គ្លេសបានរៀនភាសាទំនូដូចជានាងបានហាត់យូហ្គាចុងសប្តាហ៍និងតៃក្វាន់ដូអែនរៀននៅសាលាឯកជននៅសាលាតនហ្វាខ្ញុំបានទទួលចំណេះច្រើននៅបាននៅជាមួយមនុស្សដែលមកស្គាល់អាចចូលដឹងពីគ្នារៀនពីគ្នាណាមានបានច្រើនមានបានច្រើនណោះហើយមកតាំងពីទូចមែនទេចាចាឥឡូវឡើងធំអាយុបានហើយមែនអាយុ17ធំចាហើយ20ឆ្នាំមកតាំងពីយុគប្រហែលមកតាំងពីអាយុ14បង14ចា14ហើយការលើកមុនត្រូវទៅធ្វើការនៅរោងចក្រតែគាត់ទៅយកមកគាត់អំណត់របស់មកពេលហ្នឹងទៅមកបានរៀនសូត្រឥឡូវបានរៀនដល់ផាជានិស្សិតខ្ញុំពិតជាសប្បាយចិត្តខ្លាំងហើយអរគុណគាត់ខ្លាំងគាត់ផងជួយមកចាឲ្យជួបក្មួយស្រីវិញមកពីមកក្នុង15ឆ្នាំណោះខ្ញុំបានរៀនច្រើនចាផ្លាជានិស្សិតខាងធនាគារណាហើយឆ្នាំនៅមួយឆ្នាំទៀតទេចប់ហើយណោះក្មួយប្រុសនេះខ្ញុំមកតាំងពីអាយុ10ឆ្នាំ10ឆ្នាំដល់14ឆ្នាំហើយណោះបាទអូខេហើយក្មួយអនាគតចង់ធ្វើអីហ្នឹងចង់ធ្វើគូកំនូគូកំនូហើយនេះគូមន្តេះឡើងស្អាតណោះនេះអូយទេចាចង់ខ្លាយជាវិចិត្រករកំនូណោះចាគូរូបបានស្អាតស្អាតណាស់មើលក្មួយបើកមើលរូបអីខ្លះអូមន្តេះហើយនឹងជួយចិត្តផ្លៃឈើឲ្យបានគូទៅផ្លៃឈើអូអូយល្អល្អណាស់ណោះស្អាតស្អាតណាស់เนาะចាហើយចាជាន់នេះនារាដែរក្មួយតារាអូតារាតួ idol ហ៎ចាគាត់ឈ្មោះអីហ្នឹងវ៉ាន់ដាអូ idol បើសិនជាបានឃើញហើយណាកុំភ្លេចណាក្មួយស្រីនេះគាត់បានគូអីឡាយណាមួយស្រីអីឡាយបានគូកំនូ idol របស់គាត់ហ៎អូគេអីទេចឹងមានជូនពរក្មួយឲ្យក្មួយទទួលបានជោគជ័យអនាគតភ្លឺស្វាងខំប្រឹងរៀនសូត្រឡើងណាក្នុងនេះជាឱកាសមួយហើយដែលក្មួយទទួលបានណាយើងនោះនៅទីនេះពេលណាយើងរៀនចប់យើងមានការងារធ្វើយើងជួយសង្គមវិញជួយបងប្អូនចំនួនក្រោយទៀតតែគាត់ត្រូវការយើងមិនចឹងណាចាជូនពរណាសូមអរគុណដល់បងស្រីសពរចាដែលបានមកអង្គការបៃតងទៅថ្ងៃនេះដើម្បីមកលេងក្មេងៗនិងបានធ្វើម្ហូបលផ្លែឈើនិងសម្ភារៈផ្សេងៗមកឲ្យអង្គការបៃតងទូចចាអរគុណបងខ្លាំងណាស់ចាអរគុណកញ្ញាចាអរគុណ